អងសានចូជីត្រូវតុលាការមីយ៉ាន់ម៉ាកាត់ទោសឲ្យជាប់គុក4ឆ្នាំបន្តានទៀត។ តឡាកាមីយ៉ាន់ម៉ាមួយកាលពីថ្ងៃច័ន្ទទី10ខែមករាបានផ្ដំទីតូអតីតតេជ ಮೇ ដឹកនាំស៊ីវិលមីយ៉ាន់ម៉ាលោកស្រីអង្សានសូជីដោយជាប់គុក4ឆ្នាំបន្ថែមទៀតចំពោះទោសនាំចូលនិងរារសាទុកវិសុទ្ធតាកតងខុសច្បាប់ព្រមទាំងការរំលោភការរឹតបន្តឹងប្រឆាំង COVID-19 កាលពីខែមុនម្ចាស់ពានរង្វាន់ Nobel សន្តិភាពរូបនេះក៏ត្រូវកាត់ទោសដាក់គុក4ឆ្នាំចំពោះបົດចោតប្រកាន់2ផ្សេងទៀតតែក្រោយមកត្រូវប្រមុខរដ្ឋាភិបាលកាត់ទោសជាប់គុកពែកកណ្ដាល ពោវេស្ថិតក្នុងចំណោមបណ្ដឹងជាច្រើនដែលអាញាធរយោធាក្រ ாய் រដ្ឋប្រហារលើកមកប្រឆាំងអតិតមេដឹកនាំវ័យក្មេង76ឆ្នាំរូបនេះក្រ ாய் យោធាបណ្ដឹងរដ្ឋថាពិបាលរបស់លោកស្រីចាញ់ពីរំណែងការ២ខែកុម្ភៈឆ្នាំមុនប្រសិនបាលជាត្រូវបានរកឃើញថាមានទោសកំហុសនៅរាល់ការចាត់ប្រកាន់លោកស្រីអាចជាប់គុកជាង100ឆ្នាំ គណៈគមត្រស៊ូជីនិយាយថាការចាប់ប្រកាន់ប្រជាជនលុកស្រីត្រូវបានប្រឌិតឬរៀបចំឡើងដើម្បីធ្វើឲ្យអំពើរបស់ក្រមយោធាមើលទៅត្រឹមត្រូវតាមច្បាប់និងរៀបរៀងមិនឲ្យលុកស្រីវល់មកកាន់នយោបាយសារក្រុមកាលពីថ្ងៃច័ន្ទនៅក្នុងរដ្ឋាភិបាលណៃពីដោនត្រូវបាននាំមកផ្សព្វផ្សាយដោយមន្ត្រីច្បាប់ម្នាក់ដោយសូមមិនបញ្ចេញឈ្មោះព្រោះខ្លាចត្រូវអាជ្ញាធរដាក់ទោសដោយសារតែគេហាម៥ការខ្ជីខ្ជាយព័ត៌មានស្ដីពីសាវនាការរបស់ស៊ូជី លោកបាននិយាយថាលោកស្រីត្រូវបានកេកាត់ទោសដោយជាប់គុក2ឆ្នាំក្រោមច្បាប់នំចេញនំចូលវិសុទ្ធតេតងនិងមួយឆ្នាំក្រោមច្បាប់ទូកមនីកុមស៊ូជីក៏ត្រូវបានតឡាការកាត់ទោសឲ្យជាប់គុក2ឆ្នាំក្រោមច្បាប់គ្រប់ក្រងគ្រួមហន្តរាយជាតិដោយសារតែបានរំលោភច្បាប់ប្រឆាំងខូវីដ19ក្នុងពេលធ្វើយុទ្ធនាការបោះឆ្នោតកាលពីឆ្នាំ2020កាលពីខែមុនលោកស្រីក៏ត្រូវបានកាត់ទោសចំពោះបទចោតប្រកាន់2មួយញុះញង់ប្រឆាំងអាញាធិធិនិងមួយទៀត រុំលោបច្បាប់រដ្ឋបន្តឹងប្រឆាំងកូវីដ19នឹងត្រូវជាប់គុក4ឆ្នាំតែក្រោយមកប៉ុន្មានម៉ោងឧត្តមសេនីយ៍ជួនខ្ពស់មីនអំលៀងបានបន្ទោញមកនៅជាប់គុក2ឆ្នាំតាំងពីការកាត់ទោសឲ្យជាប់គុកមកនាងស្រីត្រូវបាននាំឡើងសាវនាការក្នុងស្នេហបុពៈអ្នកទោសដែលផ្ដាល់ដោយអាញាធរនាងស្រីត្រូវខំខ្លួនຕົកនៅទីតាំងដែលគេមិនស្គាល់មួយសូមរំលឹកថាគណៈបករបស់នាងស្រីស៊ូជីបានឈ្នះឆ្នោតយ៉ាងភ្លុកទឹកភ្លុកដីនៅចុងឆ្នាំ2020ហើយគណៈ គណត្រយោធាចាញ់យ៉ាងអាម៉ាស់តែក្រមយោធាអះអាងថាការបោះឆ្នោតនេះមានការលួចបន្លំជាទូទៅនឹងបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលនៅដើមឆ្នាំ2021រដ្ឋាភិបាលបន្តបឡើងដោយយោធាមិនអនុញ្ញាតឲ្យភេកីទៅពីក្រៅជួបស៊ូជីទេចាប់តាំងពីខ្លួនដណ្ដើមអំណាចទោះជាអន្តរជាតិគៀបសង្កត់ឲ្យមានកិច្ចពិភាក្សាដោយមានការចូលរួមពីលោកស្រីដើម្បីបញ្ធូបន្ទយអំពីហੰសានយោបាយក្តី ករណីឆ្លងកូវីដ -19 អូមីក្រុងនៅទីក្រុងធានជីងបានឆ្លងរាលដាលដល់ទីក្រុងផ្សេងៗទៀតហើយយ៉ាងហោចណាស់ក៏មានមនុស្ស2នាក់ដែលនៅដំ ባ ន់អានយ៉ាងក្នុងខេត្តហឺណានប្រទេសចិនក្រោយពីបានរកឃើញករណីវិជ្ជមានវីរុសបំ្លែងខ្លួនថ្មីអូមីក្រុងករណីឆ្លង2នាក់ខាងលើគឺមានប្រភពមកពីទីក្រុងធានជីងអ្នកដែលឆ្លងទាំងពីរនាក់នោះគឺជានិស្សិតមកពីសាកលវិទ្យាល័យនៅទីក្រុងធានជីងដែលបានត្រឡប់ទៅអានយ៉ាងវិញនៅថ្ងៃទី28ខែធ្នូឆ្នាំ2021 ត្រីរដ្ឋាភិបាលទីក្រុងអានយ៉ាង បានស្នើដល់ពលរដ្ឋទាំងអស់ដែលបត្រឡប់មកដំបង់មានហានិភ័យខ្ពស់នៅក្នុងទីក្រុងឈិនជីនត្រូវបានរៀបការទៅអញ្ញត្តសុខាវិបាននៅក្នុងដំបង់ទីក្រុងអានយ៉ាងដែលមានប្រជាជនចំនួន5.5លាននាក់ក៏បានសម្រេចចិត្តផ្អាកដំណើរការប្រព័ន្ធរយុទ្ធក្រុងសាធារណៈទាំងមូលជាបណ្ដោះអាសន្នចាប់តាំងពីថ្ងៃទី9ខែមករាក្រៅពីទីក្រុងអានយ៉ាងនិងទីក្រុងសាន់ហឺខេត្តហឺបៃប្រទេសចិនចម្ងាយ54គីឡូម៉ែត្រពីទីក្រុងប៉េកាំងក៏បានប្រកាសពីការរក វិញករណីនៃដំណែងដ៏ចិត្តស្និទ្ធជាមួយនឹងការឆ្លងមេរោគអូមីក្រុងនៅធានជីនផងដែរបាទទោះបីជាយ៉ាងណាក៏ដោយវាមិនច្បាស់ទេថាតើបុគ្គលនេះត្រូវបានគេបញ្ជាក់ថាមានផ្ទុកមេរោគខូវីដ19ដែរឬទេនៅថ្ងៃទី8ខែមករាទីក្រុងធានជីនបានប្រកាសពីការរកឃើញករណីឆ្លងមេរោគបំផ្លែងខ្លួនថ្មីអូមីក្រុង2ករណីភ្លាមៗនោះខាងសុខាភិបាលក៏បានធ្វើតេស្តជាបន្តបន្ទាប់សម្រាប់ក្រុមដែលមានហានិភ័យខ្ពស់ហើយក៏បានរកឃើញវិជ្ជមាន18អ្នកផ្សេងទៀតនៅ និងសហគមន៍នៅប្រតិថ្ងៃទី9ខែមករាទីក្រុងធានជីនបានធ្វើតេស្តទรงទ្រីធំនៅទូទាំងទីក្រុងដែលមានពលរដ្ឋជាង14លានអ្នកក្រឹមល្ងាចថ្ងៃដដែលនេះអាញាធិបតីបានរកឃើញករណីឆ្លងថ្មីចំនួន20ករណីបន្ថែមទៀតដែលនាំឲ្យចំនួនករណីឆ្លងចុងក្រោយបងអស់នេះកើនដល់40ករណីសហរដ្ឋអាមេរិកនិងរុស្ស៊ីចាប់ផ្ដើមការចចាដល់លម្បាក់ស្ដីពីអ៊ុយក្រែន មន្ត្រីជាន់ខ្ពស់រុស្ស៊ីម្នាក់បាននិយាយថាគាត់មានការសន្ទនាពិ باح ជាមួយសម្ភិកីអាមេរិករបស់គាត់កាលពីថ្ងៃអាទិត្យទី9ខែប៉ប្រាខណៈកិច្ចចរចាបាត់ថមស្តីពីអ៊ុយក្រែនមានដំណើរការចោមពេលមានការបារម្ភអំពីការឈ្លានពានរបស់រុស្ស៊ីនៅលើអ្នកចិត្តខាងដែលគ្រប់គ្រងលោកខាងលិចអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គេរីយ៉ាបកូវត្រូវបានដកស្រង់សម្ដីដោយទីភ្នាក់ងារសារព័ត៌មាន Interfax កាលពីជួបជាមួយអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រី andyman ក្នុងកំឡុងអាហារពេលល្ងាចនៅទីក្រុងសេណេវថាការសន្ទនាគឺពិបាកណាស់វាមិនងាយស្រួលនោះទេលោករីយ៉ាបកូវ បានប៉ុននីការពិភាក្សារបស់គាត់ជាមួយលោកស្រីសឺម៉ែនដែលមានរយៈពេលជាង2ខែម្ខែដូចជាការចរចាអាជីវកម្មកិច្ចពិភាក្សាពេញមួយថ្ងៃនិងធ្វើឡើងនៅថ្ងៃច័ន្ទនេះលោករីយ៉ាប់កៅបាននិយាយថាខ្ញុំគិតថាស្អែកយើងនឹងមិនខ្ជិលខ្ជ ie ពេលវេលាទេដោយបន្ថែមថាគាត់មិនដែលបាត់បង់សន្តិដ្ឋិធិនិយមទេសហរដ្ឋអាមេរិកនិងរុស្ស៊ីបានកំណត់ខ្សែបន្ទាត់យ៉ាងមុតរឹងខ្លួននៅមុនចិច្ចពិភាក្សាសន្តិសកដ៏សំខាន់បំផុតអំពីអ៊ុយក្រែនដោយទីក្រុងវ៉ាស៊ីនតោនប្រមាន អំពីហានិភ័យនៃការប្រជុំមុខដាក់គ្នាហើយទីក្រុងមូស្គូច្រានចោតការបដិសពតិរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីភ្លីខេនបានជំរុញឲ្យរុស្ស៊ីងាកចេញពីការឈ្លានពាននិងជ្រើសរើសផ្លូវការទូតខណៈវិមានក្រឹមឡាំងដែលប្រជុំមុខនឹងសម្ពាធខ្លាំងឡើងឲ្យដកទ័ពចេញពីព្រំដែនអ៊ុយក្រែនគឺទាមទារឲ្យមានកិច្ចប្រជុំសន្តិសុខថ្មីទលំទលាយជាមួយលោកខាងលិចក្រសួងការបរទេសអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសម្រាប់ផ្នែករបស់លោកស្រីក្នុង កំពុងពេលកិច្ចពិភាក្សាដំបងរបស់លោកស្រីជួយលោករីយ៉ាប់កៅលោកស្រីហ្សឺម៉ែនបានសង្កត់ធ្ងន់លើការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះគោលការណ៍អន្តរជាតិនៃអធិបតេយ្យភាពបរណភាពទឹកដីនិងសេរីភាពនឹងប្រទេសដែលមានអធិបតេយ្យភាពក្នុងការជ្រើសរើសសម្ព័ន្ធភាពរបស់ពួកគេប្រតិភិដ្ឋបតីស្រីលង្ការស្នើសុំចិនឲ្យជួយចំពេលនេះខ្លួនជួបវិបត្តិហិរញ្ញវត្ថុដល់អក្រក់បំផន រដ្ឋមន្ត្រីការបរទេសចិនលូវ៉ាងយីកាលពីថ្ងៃអាទិត្យបានជួបប្រជុំជាមួយនឹងប្រធានាធិបតីស្រីលង្កា លោកគតបាយារាជបសានិងនយោរដ្ឋមន្ត្រីមាហਿੰដារាជបសាដោយភៀគីទាំងពីរបញ្ជាក់អះអាងឡើងវិញដំណែងតំណងទ្វីបភៀគីមុនចាប់ផ្ដើមពិភិសាអព្ភិទិសចរការវិនិយោគនិងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 លោកវ៉ាំងបានទៅដល់ទីក្រុងកូឡុំបូកាលពីថ្ងៃសៅរ៍សម្រាប់ដំណើរទស្សនកិច្ច2ថ្ងៃដើម្បីប្រារព្ធខួបទី65នៃការបង្កើតតំណែងការទូតរវាងចិននិងស្រីលង្កានិងខួបទី70នៃសន្ធិសញ្ញា អង្គជွာកាស៊ូស្រីលង្កាចិនជាកិច្ចព្រមព្រៀងឆ្នាំ1952ដែលក្រោមកិច្ចព្រមព្រៀងនេះរដ្ឋាភិបាលទីក្រុងកូឡុំបូបានសន្យាមកពត់គង់ជွာកាស៊ូជាថ្នូវនឹងអង្គរពីចិនលោករាជាបសាបានសរសេរសាមបង្ខោះនៅក្នុងបណ្ដាញសង្គម Twitter ថា លោករីឌីខ្លាំងណាស់ដែលបានជួបលោកវ៉ាងហើយកិច្ចពិភាក្សាបានផ្តោតលើការសម្របសម្រួលឲ្យនិស្សិតស្រីឡង្ការជាច្រើនបានវើត្រឡប់ទៅចិនវិញវិស័យទេសចរកម្មវិនិយោគនិងជំនួយកូវីដព្រមទាំងការត្រៀមសម្រាប់ក្រៅកូវីនចំណែកលោកវ៉ាងបាននិយាយថាចិននឹងតែងតែគ្រប់តរស្រីឡង្ការនៅក្នុងនាមជាមិត្តភ័ក្តិប្រតិភិដ្ឋរបស់ឥណ្ឌាស្រីឡង្ការលោកកូតាបាយារាជាបាសាក៏បានអរគុណលោកវ៉ាងចម្ពោះ បានផ្ដល់វ៉ាក់សាំងកូវីដ -19 ដល់ប្រទេសដែនកោះមួយនេះប្រជាជនស្រីលង្ការភៀកចរានបានចាក់វ៉ាក់សាំងកូវីដ -19 របស់ក្រុមហ៊ុនចិន Sinopharm ដំណាទស្សនកិច្ចរបស់លោកវ៉ាងមានសារៈសំខាន់ខ្លាំងណាស់នៅពេលដែលវាត្រូវបានធ្វើឡើងចំពេលដែលស្រីលង្ការជួបវិបត្តិហេរញ្ញវត្ថុដល់អាក្រក់បំផុតអតិផរណាបានកើនឡើងដល់កម្រិតខ្ពស់បំផុតមិនដែរជួបថ្លៃស្បៀងបានកើនឡើងនិងរូបិយប័ណ្ណបំរុងរែងស្ងួនប្រទេសនេះអាចនឹងខ្វះខៃធននៅឆ្នាំក្រោយប្រសិនបើជាមិនអាចបង្ក រដ្ឋបាលបានបម្រុងឡើងវិញដើម្បីនាំចូលទំនេញចាំបាច់និងបងស້ອមបំណុលបន្តដល់29,000លានដុល្លារបន្ទាប់ពីរដ្ឋាភិបាលបានងារទៅប្រាទុនបម្រុងដើម្បីនាំចូលគ្រឿងអន្តរណេក្រឹងម៉ាស៊ីននិងស្បៀងអាហារ ក្នុងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសចិនលើកនេះប្រធានាធិបតីស្រីលង្ការបានសុំឲ្យចិនជួយរៀបចំកាយវិភាគសូមបំណុលឡើងវិញនិងគម្រោងអនធានពាណិជ្ជកម្មអនុគ្រោះសម្រាប់ការនាំចូលសូមបញ្ជាក់ថាស្រីលង្ការចំពាក់ចិនជាង5000លានដុល្លារនិងការពីរឆ្នាំមុនបានខ្ចី1000លានដុល្លារបន្ថែមទៀតការពីរខែដុល្លារឆ្នាំមុនអាញាធិរដ្ឋស្រីលង្ការក៏បានសុំអនធានពីអឌីចំនួន500លានដុល្លារសម្រាប់នាំចូលប្រេងឥន្ធនៈ មនុស្សរាប់ពាន់អ្នកតាវ៉ាប្រជា angkan ការចាវ៉ាសាំងជាចាំបាច់នៅទីក្រុងប្រាក់របស់ឆែក មន្ទីរសុខាភិបាលបានដើងដង្ហែឆ្លងការរដ្ឋធានីនៃសាធារណរដ្ឋឆៃកាពីថ្ងៃអាទិត្យទី9ខែមករាដើម្បីតបវាប្រឆាំងនឹងការច ავ ាក់សាំងកូវីដជាកាតព្វកិច្ចរបស់ក្រមមនុស្សនិងអ្នកធ្វើការងារអាជីពជាលក្ខមួយចំនួនក្រមអ្នកតបវាបានប្រមូលផ្តុំគ្នានៅទីលាន Winsela នៅទីក្រុងប្រាកដើម្បីចោតសួរពីប្រសិទ្ធភាពនៃវ៉ាក់សាំងបច្ចុប្បន្ននិងបដិសេធការច ავ ាក់សាំងចំពោះកុមារមុនពេលដែលឆ្លងការរដ្ឋធានីដោយសាយថាសេរីភាពសេរីភាពការតបវានៅទីក្រុងប្រាក ត្រូវធ្វើឡើងបន្ទော်ពីមានប៉តិកម្មស្រដៀងគ្នាប៉ុន្តែតូចជាងនេះនៅតាមទីក្រុងជាច្រើនរបស់ឆែកកាលពីថ្ងៃសៅរ៍រដ្ឋាភិបាលមុនបានចេញប័ណ្ណបញ្ជាកាលពីដើមខែធ្នូដោយឲ្យធ្វើការចាត់វត្តសੰខ្លាយជាកតាបកិច្ចរបស់ក្រមមនុស្សអាយុលើសពី60ឆ្នាំគឺដូចជាបុគ្គលិកពេទ្យ មន្ត្រីប៉ូលីសអ្នកពលរដ្ឋអគីភៃនិងនិស្សិតពេទ្យបទបញ្ជានេះគ្រងនឹងចោលជាធម្មិននៅខែមីនាប៉ុន្តែវានៅតែអាចត្រូវលុបចោលរដ្ឋបាលរបស់នាយករដ្ឋមន្ត្រីអង់ត្រេបាប៊ីសត្រូវបានជំនួសការពិខែធ្នូដោយរដ្ឋាភិបាលថ្មីដែលបង្កើតឡើងដោយគណៈបកចំនួន5ដែលបានឈ្នះការបោះឆ្នោតសាភ ীয় ការពិខែដុល្លារដឹកនាំដោយនាយករដ្ឋមន្ត្រី피터 Viyala រដ្ឋបាលថ្មីបានជំទាស់នឹងការចាវាសាំងជាថ្មីចាំបាច់សម្រាប់មនុស្សចាស់ហើយបានត្រៀមខ្លួនរួចជាស្រេចដើម្បីលុបវិចោលប៉ុន្តែវាបានបដិសេធថាវានឹងនៅតែអាចជាកាតព្វកិច្ចសម្រាប់ក្រុមមនុស្សមួយចំនួននោះទេអាស្រ័យលើការវិវឌ្ឍនៃជំងឺរដ្ឋបាលរដ្ឋាភិបាលគួរតែប្រកាសការសម្រេចចិត្តរបស់ខ្លួនអំពីរឿងនេះនៅពេលគ្នានៃខែគຸមខមេរោគអូមីក្រុនត្រូវបានអាជ្ញាធរសុខាភិបាលរំពេញคลាយទៅជាមេរោគលិចធ្លោនៅក្នុងប្រទេស នៅសព្ទាក្រោយនៅក្នុងប្រទេសដែលមានប្រជាជនចំនួន10.7លានអ្នកមនុស្ស6.7លានអ្នកត្រូវបានចាត់តុកថាបានចាក់វ៉ាសាំងពេញលਿੰងគណៈជាង2.8លានអ្នកបានចាក់ដូសជំរុញវៀតណាមស្ថាប័នអន្តរជាតិចរានមានសੌតិធិនិយមអំពីដំណើរការអាចិវកម្មនឹងឆ្នាំ2022 ស្ថាប័នហិរញ្ញវត្ថុនៅវៀតណាមជាច្រើនមានសោតិធិធិនិយមចំពោះដំណើរការអាជីវកម្មរបស់ពួកគេនៅក្នុងឆ្នាំ2022បើយោងតាមការស្ទង់មតិចុងក្រោយរបស់ធនាគាររដ្ឋវៀតណាម SBV ការស្ទង់មតិរបស់ SBV ស្ដីពីនិន្នាការអាជីវកម្មរបស់ស្ថាប័នហិរញ្ញវត្ថុនៅក្នុងត្រីមាសទី1នៃឆ្នាំ2022ដែលបានចេញផ្សាយនៅក្នុងសប្តាហ៍នេះបានបង្ហាញថា95%នៃស្ថាប័នអន្តធិការរំពឹងថាប្រាក់ចំណេញមុនពុនរបស់ពួកគេនឹងកើនឡើងនៅឆ្នាំនេះខណៈ ដែល3%រំពឹងថាមានផ្លាស់ប្ដូរនិង2%គឺប្រួយបារំអំពីការថយចុះប្រាក់ចំណេញស្ថាប័នហិរញ្ញវត្ថុជឿជាក់ថាប្រាក់ចំណូលរបស់ពួកគេបានស្ទុះកើនឡើងនិងមានភាពល្អប្រសើរឡើងយ៉ាងខ្លាំងនៅក្នុងត្រីមាសទី4នៃឆ្នាំ2021ដូចនេះវាបង្កើតការរំពឹងទុកសម្រាប់ភាពប្រសើរឡើងពេញមួយឆ្នាំសម្រាប់ត្រីមាសទី1ឆ្នាំ2022តែមួយស្ថាប័នអន្តទៀន49.5%បានព្យាករថាលទ្ធផលអាជីវកម្មរបស់ពួកគេនឹងកាន់ បាទធៀបនឹងត្រីមាសទី4ឆ្នាំ2021យោងតាមស្ថាប័នហិរញ្ញវត្ថុ គោនយោបាយអនធានអត្រាកម្មប្រាក់និងអត្រាផ្លាស់ប្តូរប្រាក់របស់ធនាគាររដ្ឋ SBV នៅតែជាកត្តាសំខាន់បំផុតដើម្បីជួយពួកគេឲ្យប្រសើរឡើងនៅដំណើរការអាជីវកម្មទន្ទឹមនឹងនេះកត្តាចម្បងដែលរៀបរៀងគํานានរបស់ពួកគេគឺមានដំណើរការទៀបលក្ខខណ្ឌអាជីវកម្មនិងលក្ខខណ្ឌហិរញ្ញវត្ថុរបស់អតិថិជនដែលត្រូវបានគេរំពឹងថានឹងមានភាពប្រសើរឡើងក្នុងឆ្នាំ2022សន្តិនិយភាពនៃប្រព័ន្ធធនាគារទាំងមូលត្រូវបានគេរំពឹងថានឹងនៅតែមាន បានជាមួយនឹងការ ផ្អប្រសាឡើងបន្តបន្ថែមទៀតនៅក្នុងត្រីមាសទី1ឆ្នាំ2022បើប្រៀបធៀបទៅនឹងត្រីមាសទី4ឆ្នាំ2021លទ្ធផលនៃការស្ទង់មតិបានបញ្បង្ហាញថាស្ថាប័នអន្តធានភ ieck ច្រើនបានបានប្រមាណថាបំណុលអក្រក់នៃប្រព័ន្ធធនាគារទាំងមូលក្នុងការឡើងបន្តិចនៅក្នុងត្រីមាសទី4ឆ្នាំ2021ប៉ុន្តែពួកគេថាវានឹងកាត់បន្ថយបន្តិចបន្តួចនៅក្នុងត្រីមាសទី1ឆ្នាំ2022កំណើនអន្តធាននៃប្រព័ន្ធធនាគារត្រូវបានព្យាករថានឹងឡើង5.3%នៅក្នុង ក្នុងត្រីមាសទី1ឆ្នាំ2022នឹង14.1%នៅក្នុងរយៈពេលពេលទាំងមូលនៅឆ្នាំ2022ដែលត្រូវបានកែសម្រួលទីពឹងជាក14.3%នៅក្នុងការស្ទង់មតិមុនអត្រាកម្មប្រាក់ក៏ត្រូវបានជាកថានឹងនៅតែមានស្ថិរភាពនៅក្នុងត្រីមាសទី1នៃឆ្នាំ2022ហើយអាចនឹងការឡើងបន្តិចនៅចុងឆ្នាំ2022 បាទលោកលោកស្រីនិងកញ្ញាប្រិយមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបដេកកាយចូលទៅកັນ Link description របស់ក្រុមកាងេវាយជាចំណុចដំបូងលោកលោកស្រីនិងកញ្ញាក៏ RenderTarget ចូលទៅកັນ YouTube បន្តទៅជិត YouTube ហើយលោកអ្នកចូលទៅកន្លែង Search ហើយលោកអ្នកវាយអក្សរដូចសរសេរឈ្មោះថាសំនាងសក់ដែលមានអក្សរ S O M N A N G . clear S O K ហើយលោកអ្នក Search នៅកន្លែងសញ្ញា Search មួយនេះ បន្ទាប់មកវានឹងលូតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលឲ្យចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលូតចូលទៅក្នុង link នេះគឺជា link ឲ្យលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជាបាល់ព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិឲ្យលោកអ្នកចូលចុចជียวហើយនឹងចុចសញ្ញារុកកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអ គឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីអ្នកកញ្ញាបានអាចចុចខ្សែយន្តថ្មីហៅជ្រើរើនៅចំណងជើងជាភាសាខ្មែរហើយខាមុខជាភាសាអង់គ្លេសនោះគឺជាលਿੰកលោកអ្នកចុចចូលទៅនិងអលនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ឆាណែលថ្មីមួយទៀតហើយអរគុណមែនតទៅការគ្រប់ត្រសូមអគុណសូមជម្រាបលា